តើនារីនារីចង់បានបុរសយ៉ាងម៉េចមកធ្វើជាប្តីចង់បានបុរសដែលមានការងារល្អធ្វើចង់បានបុរសដែលមានជំនួញល្អចង់បានបុរសដែលមានទ្រព្យសម្បត្តិច្រើនចង់បានបុរសដែលអាចចិញ្ចឹមនាងបានអស់មួយជីវិតចង់បានបុរសដែលផ្ដល់នៅសេចក្តីសុខនិងសុភមង្គលជូននាងចង់បានបុរសដែលចេះថ្នាក់ថ្នមបីបំបបោះអង្អែលប្រសិនបើនាងគិតបែបនោះមែនចូលរួមសោកស្ដាយពីព្រោះការគិតបែបនេះគឺជាការគិតដ៏ទន់ជ្រាយគឺជាការគិតដ៏ផ្ដេកផ្ដួលគឺជាការគិតដ៏ទន់ខ្សោយការគិតបែបនេះគឺជាការគិតដែលចង់បានតែពីគេគឺជាការទាមទារពីគ្នាគឺជាការដណ្ដើមពីគ្នាមិនមែនជាការបំពេញឲ្យគ្នាមិនមែនជាការរួបរួមសហការគ្នាដើម្បីបង្កើតសុភមង្គលក្នុងជីវិតឡើយនៅក្នុងដំណើរជីវិតជាប្តីប្រពន្ធឬយើងហៅថាជីវភាពប្តីប្រពន្ធគឺទាំងពីរនាក់ត្រូវស្មោះស្ម័គ្រជាមួយគ្នារួមដំណើរជាមួយគ្នាអស់មួយជីវិតហើយដើម្បីរួមដំណើរជាមួយគ្នាអស់មួយជីវិតបានគឺយើងត្រូវរកចំណុចដែលអាចរួមគ្នាបានដែលអាចបំពេញគ្នាបានមិនមែនត្រូវរកចំណុចដែលអាចជំនួសគ្នាបានឬដែលអាចដណ្ដើមគ្នាបានដែលអាចទាមទារពីគ្នាទៅវិញទៅមកនោះទេដំណើរជីវិតជាប្តីប្រពន្ធគឺត្រូវរួមគិតត្រូវរួមកាយត្រូវរួមចិត្តការរួមគិតមានន័យថាយើងត្រូវរួមគ្នាគិតអំពីជោគវាសនាគិតអំពីអនាគតគិតអំពីគ្រួសារនឹងគិតអំពីទៅថ្ងៃអនាគតដល់មានកូនមានចៅទៀតការរួមគិតនេះក៏ត្រូវតែរួមគិតអំពីការងារឬក៏មុខរបរឬក៏ប្រាក់ចំណូលផងដែរការរួមគិតនេះគឺនឹងធ្វើឲ្យមានភាពភ្លឺថ្លានៅក្នុងជីវភាពដល់ការរួមកាយការរួមកាយគឺជាការរួមសុខរួមទុក្ខចេះជួយគ្នាទៅវិញទៅមកមិនមែនដេកចាំឲ្យតែប្តីមកថែទាំកាយរបស់ខ្លួនទេហើយប្តីក៏មិនមែនដេកចាំឲ្យតែប្រពន្ធមកម៉ាស្សាមកថែទាំថ្នាក់ថ្នមខ្លួនដែរបើថាប្តីឈឺប្រពន្ធថែទាំបើថាប្រពន្ធឈឺប្តីថែទាំបើថាប្រពន្ធមកពីធ្វើការនាងដាំបាយប្តីចេញមកតាន់ឃើញទៅលាងចានរួមកាយនឹងគឺរួមធ្វើជាមួយគ្នាដោយមិនប្រកាន់តួនាទីឋានៈតំណែងដូចនៅក្នុងក្រុមហ៊ុនដូចនៅក្នុងការងារស្ថាប័នណាមួយនោះទេគឺជាការងារដែលជួយគ្នាដោយមិនមានមុខងារមិនមានភារកិច្ចមិនមានការបែងចែកមានការសរសេរថាបងឯងធ្វើបែបនេះអូនធ្វើចោះបងឯងត្រូវពុះអស់អូនត្រូវរែកទឹកក្នុងកលៈទេសៈជាក់ស្ដែងអូនរវល់បងធ្វើបងរវល់អូនធ្វើអូនធ្វើអ្វីដែលអូនអាចធ្វើបានបងធ្វើអ្វីដែលបងអាចធ្វើបានសូម្បីតែបោកខោអាវមិនមែនជាការងារដែលប្រពន្ធត្រូវតែធ្វើហើយសូម្បីតែពោះអស់ក៏មិនមែនជាការងារដែលប្តីត្រូវតែធ្វើគឺជួយធ្វើគ្នាទៅវិញទៅមកការរួមចិត្តមានន័យថាយើងរួមចិត្តយើងស្រឡាញ់គ្នាស្មោះត្រង់ស្មោះស្ម័គ្រលើកទឹកចិត្តទៅវិញទៅមកបើប្តីបាក់ទឹកចិត្តប្រពន្ធជួយលើកទឹកចិត្តបើថាប្រពន្ធបាក់ទឹកចិត្តប្តីជួយលើកទឹកចិត្តបើថាប្រពន្ធតូចចិត្តនឹងអ្វីមួយប្តីលួងបើថាប្តីតូចចិត្តនឹងអ្វីមួយប្រពន្ធលួងគឺបំពេញគ្នាទៅវិញទៅមកផ្ដល់ឲ្យគ្នាទៅវិញទៅមកមិនមាននរណាម្នាក់ទាមទារនរណាម្នាក់នោះទេរឿងចិញ្ចឹមគ្នារឿងផ្ដល់សេចក្តីសុខឲ្យគ្នានេះគឺថាត្រូវធ្វើទាំងសងខាងធ្វើទាំងសងខាងហើយរួមគ្នាធ្វើផ្ដល់ឲ្យគ្នាទៅវិញទៅមកមិនមែនទាមទារពីគ្នាទៅវិញទៅមកមិនមែនដណ្ដើមគ្នាបន្លំគ្នាកេងប្រវ័ញ្ចគ្នាឬក៏ចង់បានរៀងៗខ្លួននោះទេឧទាហរណ៍ថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់បើសិនជានារីដេកចាំថាតើប្តីរបស់ខ្ញុំមកពីក្រៅបានអីឲ្យខ្ញុំបានអីជូនខ្ញុំតើថ្ងៃនេះប្តីរបស់ខ្ញុំជូនខ្ញុំតដើរលេងទេជូនខ្ញុំតណាទេបើនាងអង្គុយគិតតែអញ្ចឹងនឹងហើយគឺជាការទាមទារនាងចង់បានសេចក្តីសុខចង់បានសុភមង្គលនាងចាប់ដើមធ្វើទៅចាប់ដើមបបួលប្តីទៅនេះទៅនោះទៅញ៉ាំអីទៅដើរលេងឬក៏នាងចាប់ដើមទិញរបស់របរកាដូផ្កាឲ្យប្តីទៅសួរថាចុះខ្លួនជាស្រីហ្នឹងចុះគេជាប្រុសហ្នឹងថាយើងចង់ឲ្យគេធ្វើបែបហ្នឹងចំពោះយើងយើងធ្វើបែបហ្នឹងសិនទៅយើងធ្វើបែបហ្នឹងមុនចេញទៅពេលខ្លះទំពក់ទៅបានភ្នៅមកពេលខ្លះទៀតយើងត្រៀមធ្វើអញ្ចឹងតែប្តីយើងក៏បានត្រៀមធ្វើអញ្ចឹងហើយដែរពេលខ្លះយើងហុចចិញ្ចៀនទៅសោកនឹងដៃប្តីឬហុចផ្កាជូនប្តីភ្លាមប្តីក៏មានផ្កាសម្រាប់ជូនប្រពន្ធដែរហើយយើងចាំបាច់គិតថាមុនក្រោយឬអន់មិនអន់ធ្វើអីជួនកាលប្តីគ្នាចាស់បុរាណមិនមានភាព ល្អកល្អឿនអញ្ចឹងទេ ដល់យើងនាំគ្នាធ្វើអញ្ចឹងទៅ គាត់ក៏ចេះធ្វើចេះលេងសើចអញ្ចឹងទៅ។ ហើយប្រសិនបើយើងដេកចាំសេចក្តីសុខដែលប្តីផ្ដល់ជូន ដេកចាំយ៉ាងក្រៀមស្វិតនៅផ្ទះ អត់ព្រមនាំគ្នាបង្កើត ដេកចាំតែម្ខាងម្ខាងធ្វើ ម្ខាងម្ខាងផ្ដល់ជូន នោះហើយហៅថាមិនបានរួមដំណើរជីវិតជាមួយគ្នាទេ មិនបានរួមគិត មិនបានរួមធ្វើ មិនបានរួមចិត្តទេ។ រួមគិតគឺបើថាបងមិនគិត អូនគិត បើថាអូនមិនគិត បងគិត ហើយបើថាយើងអាចគិតទាំងពីរនាក់បាន យើងគិតទាំងពីរនាក់ ហើយបើថាអ្នកណាមួយមិននឹកឃើញ អ្នកណាម្នាក់ទៀតដែលនឹកឃើញចាប់ផ្ដើមមុន។ រួមធ្វើក៏ដូចគ្នា បើថាបងមិនធ្វើ អូនធ្វើ បើថាអូនមិនធ្វើ បងធ្វើ បើថាបងភ្លេចធ្វើ អូនផ្ដើមធ្វើ បើថាអូនភ្លេចធ្វើ បងផ្ដើមធ្វើ យូរយូរទៅអាចផ្ដើមទាំងពីរនាក់បាន។ រួមចិត្តគឺអូនពិបាកចិត្ត បងលើកទឹកចិត្ត បងពិបាកចិត្ត អូនលើកទឹកចិត្ត អូនមានទុក្ខ បងចែករំលែកទុក្ខ បងមានទុក្ខ អូនចែករំលែកទុក្ខ យើងទាំងពីរនាក់មានសុខឬមានទុក្ខគឺតែមួយ រូបពីរបេះដូងតែមួយ ចិត្តថ្លើមតែមួយ។